នៅក្នុងពេលនេះគឺខ្ញុំប្រកាសណាត់មកធ្វើបុណ្យនឹងរៀបចំនឹងកម្មវិធីបង្រៀនសំគាល់ការណែនាំបន្តិចស្ថានភាពដើមទីហើយពេលវេលាសិក្សារបស់ផងយើងខ្លីរយៈកាល3ខែ ថាបើយើងនិយាយទៅយកដែលរៀនរបៀបគ្រូកោសលនេះរៀនមួយខែហ្នឹងយើងអត់ចាប់ផងមួយខែយើងអត់ចាប់ទេយើងនៅ3ខែទៅ6ខែឥឡូវយើងរៀនដល់3ខែនេះទៅទៀតបើដូចសន្ធិដំបងដៃក្នុងខែពោធិ៍សាត់ដូច្នេះវិធីនេះខ្ញុំកំណត់ស្មារតីប្រទានជូនថាយើងរៀនមានលក្ខណៈសម្បត្តិច្រើន ទីមួយគឺយើងរៀនអនុវត្តអនុវត្តផ្ទាល់តែម្ដងហើយទីពីរយើងរៀនទ្រឹស្ដីអនុវត្តផងទ្រឹស្ដីផងអញ្ចឹងក្នុងទ្រឹស្ដីនេះគឺបង្កប់នៅការសួរនិងការឆ្លើយនៅពេលណាដែលលោកគ្រូនឹងបង្រៀនទ្រឹស្ដីទៅគឺខ្លួនយើងជាសិក្ខាកាមជា ជាអ្នកបរិបត្តិធម៌នឹងជាអ្នកប្រពត្តិធម៌នឹងជាអ្នកយល់នឹងត្រូវតែមានកត្រាចំណាំទុកគឺកត្រាចំណាំទុកយកទៅគិតកន្លែងណាដែលឆ្ងល់គឺថាបញ្ហាទាំងអស់ឲ្យតែខ្ញុំបានឆ្លងភាពនឹងបង្រៀនទៅឲ្យទៅឆ្ងល់គឺត្រូវទៅទូគឺថាឆ្ងល់ត្រូវទៅទូរបស់ អត់មានឲ្យយើងឆ្ងល់នឹងត្រឡប់ទៅវត្តវិញឬក៏ទៅភូមិស្រុកវិញទេគឺថាត្រូវជំរះនៅកាំងខាទឹកដីសង្ស័យនេះឲ្យអស់អំពីបញ្ហាកម្មដ្ឋានទាំងអស់កម្មដ្ឋានណាក៏ដោយឲ្យតែកម្មដ្ឋានសំលើកយកមកសួរហើយដល់ពេលសួរហើយគឺខ្ញុំកំណត់ស្មារតីនឹងពន្យល់នៅរបៀបរបបទាំងអស់នោះ ដើម្បីបាត់ឆ្ងល់ព្រោះផុតអំពីនេះទៅគឺព្រះអង្គក្តីហើយនឹងទុកតាលោកយាយនឹងខ្លាយទៅជាអាចារ្យកម្មដ្ឋាននេះដែលតែនឹងទៅខ្លាយទៅជាគ្រូទៅជាគ្រូកម្មដ្ឋានអញ្ចឹងដល់ពេលទៅប្រាប់ទៅអត់មាននាំថាខ្ញុំឆ្ងល់អីទៅជាមួយអត់ទេគឺថាទុកជាចេះតិចឬច្រើនយ៉ាងណាក៏កុំឲ្យមានឆ្ងល់ទៅតាមចំណេះ ឧទាហរណ៍ថាការសិក្សារបស់យើងនឹងមានបីថ្នាក់មានថ្នាក់ដំបូងគេហៅថ្នាក់បឋមហើយថ្នាក់ទី2នឹងគេហៅថ្នាក់មធ្យមថ្នាក់ទី3គេហៅថ្នាក់ដំចំបីថ្នាក់ហ្នឹងបើសិនជាយើងចេះត្រឹមតែបឋមគឺយើងកុំឲ្យឆ្ងល់ថ្នាក់បឋមហ្នឹងយ៉ាទៅទៅតែបង្រៀនថ្នាក់បឋមហ្នឹងបានហើយហើយកុំឆ្ងល់ឲ្យបាត់ឆ្ងល់ក្នុងថ្នាក់បឋម បាទយើងមានចំណេះចេះដឹងរហូតដល់ឆ្នាំមធ្យមព្រោះថាយើងចេះមធ្យមនឹងប្រអស់កុំឲ្យឆ្ងល់ដែរអត់ដល់ឆ្នាំដំយើងកុំនិយាយព្រោះយើងអត់ទាន់ដល់យើងកុំឲ្យឆ្ងល់ចំពោះតកាងារនឹងចំណេះដឹងដែលយើងចេះក្នុងឆ្នាំទី2ក្នុងឆ្នាំមធ្យមបើសិនជាប្រកាសណានឹងអស់លោកសាស្ត្រជនចេះរហូតដល់អត់ដល់មីបស្សនា នឹងក៏យើងនឹងបច្ឆាវសច្ចិនយើងអំពីរឿងអាដាមបាសនាបន្តក្នុងបីថ្ងៃនេះអញ្ចឹងកម្មវិធីនឹងមិនមានញឹកទាំងយប់ទាំងថ្ងៃនេះអញ្ចឹងយើងធ្វើយ៉ាងម៉េចឲ្យពេលវេលាដែលយើងត្រូវធ្វើនឹងទៀងទាត់ពេលវេលាទៀងទាត់ពេលវេលាទៀងទាត់ហ្នឹងបាទមានអេងសោមទៀងទាត់គឺថាមកដល់ពេលព្រឹកដឹងតែមានដឹងទៅដល់សាលារៀនអញ្ចឹង មកទៅគឺដឹងផ្ដោតសាលារៀនអញ្ចឹងឯងការហូបចុកយ៉ាងម៉េចដែរតាមបាយផ្សេងគ្នាឬក៏ជុំគ្នាមានឧបត្ថម្ភអត់ទេមានឧបត្ថម្ភណាឡើងមកដល់ព្រឹកបានចេញរៀនមកដល់ណា ម៉ោង 7 ម៉ោង 13 ម៉ោងអញ្ចឹងចេញទៅសញ្ញាបត្រទទួលផុតអាហារពេលចិន
tầm ra tới mong phí cứ trở đo tầm là riêng mong phạm chân mong phạm mong phơ cho riêng giúp mong phụng buôn cả lại ấy thầm nè mong bay bay cả lại cho riêng mong phạm phạm cả lại chân chân yên giúp yên thầy con là phê giúp cứ do can vọt sắp giúp phở can vọt sắp tạm một tâm ấy ăn mình mua đai này nè mình được sống phê như sống phê cười bán thế mua nà nè nè ăn mua chân là lấy nóng dương chập đá ấm ăn vọt ăn vọt nóng tin ý cứ dương dơ bộ phục hiện này ca bà đế bạch này bộ phục hiện mà mà này thà tức đây bà đế bạch hẳn đá ấm môn nông riêng ca mặt hàn đọc tay này nóng thầm nặng này cha đã bỏ phòng xuống chẳng nằm trong bác Phật Pháp Na cứ đầm bông đáy môn nâng để dây khó á ấy cứ để dây ông tư cách vọt cách vọt đồ viên con sơ nâng cừu chẳng đầm nà ní phải chầm loong vô tới ăn ở vọt nó tam mua lực hàm vậy đầm nà nóng tới trai mà con tái Pháp Pháp Na sơ để cây mà cho riêng không sẵn nặng để trá cứ miễn tư bật hết bác Phật chất nâng cơ hồ bạp vật chất đang cơ hồ hay bạp vật chất đang miền thì khâu miền xàm này dẫn bạp vật chất đấy nè cơ hồ miền ở ba xã miền ở ba xã cả khắc căn sơ đọc khắc căn sơ bấy miền lứa đại ta ra hà này dễ khắc có căn sơ cả tế khắc có căn đi chất sơ cảm bấy chún có bật hò một bấy chún có mà chăm ở vầy chuyên có, ta chăm ở vầy vầy tầm bông, vầy thần án, nâng vầy thần trọng vừa dương, mùa riêng cao mặt hàn nâng dương mân trầm phua vừa tầm mà được chắc áp tế áo tài phút ra xa xa nấc cứ tốt cho con khmênh rồi có dư vầy chân dư vầy nà rí rồi có mà được chắc có dương tài tài bằng riêng tầng ọc vừa nà có tới cứ dương tài bằng riêng con sơ sơ là nà cơ tế từ Phật Sơn Á nâng tế vòng riêng con sơ sơ là nà vật thóm, nà vật chôn vật chiên lãi, mà hạ vật chiên lãi nâng tế vòng riêng ná nhưng chẳng cứ dương ảnh viên tập căn thà to sở liễn so sót ấy áp tế cứ tư tế chứa sầm ảnh ôi, tại kì mình sẽ thi riêng sớt cứ dương màu riêng tập ọc nhưng chẳng tông chạp đàm ảnh vật tài cá cứ dập tài dự vật trong phùa cha đôi tỏ tế nhìn โอกาสสัญญาณมันเดตัณฑ์ปัญญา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 ตัณฑ์ปัญญ
Yeah.
ថាតំបងដៃផុតគឺយើងត្រូវតែអតិយោសិង្ហមាទិព្រះហើយសូមស្វាយខ្លួនជាបាសាបាសិកានៅចំពោះមុខសង្ឃបន្ទាប់មកបានចាប់សមាធិសិលតាមប្រភេទ5 8 10ឯងទៅហើយបន្តមកទៀតបានជើងចាប់ស្វាយខ្លួនសំនិស័យរៀបកម្មដ្ឋានជំនួយដោយចា ตาตังตาเตสังโลพรเตอาลุกยีตาสังโลพรเตอาตังตะออกគ្នាอายโยอายโยอัจจยังอัจจยะตาปะเดกันหะโตอายะตัง
đàn của hàng đám bộ phật cả các đàn nam đôi chấm đàn đám mà chúng qua đến phớ bộ đập cây ó cày này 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 bộ phật cả các đàn nam đôi chấm đàn ទៅកំហោដែលប្រព្រឹត្តកន្លងក្របចង្កត់ហើយនៅខ្ញុំព្រះករុណាទាំងឡាយតាមដៅខ្ញុំព្រះករុណាទាំងឡាយជាមនុស្សល្ងង់ខ្លៅជាមនុស្សវងវែងជាមនុស្សមិនឆ្លៀសបបិត្រករណាដ៏ចម្រើនក្រែងខ្ញុំព្រះករណាបានធ្វើឲ្យនៅសេចក្តីល្មើមិនគោរពដល់ព្រះពុទ្ធក្តីដល់ព្រះធម៌ក្តីដល់ព្រះសង្ឃក្តីដល់កាយក្តីដល់វាចាក្តីដល់ចិត្តក្តីបបិត្រករណាដ៏ចម្រើនសូមព្រះករណាអត់នៅទូកំហុសនោះដល់ខ្ញុំព្រះករណាទាំងឡាយព្រោះអំពើនៃទូនោះជាតែក្តីខុសពិតដើម្បីនឹងបានសង្រួមគឺថានឹងប្រព្រឹត្តឲ្យល្អតទៅក្នុងខាងមុខនោះតែអាទេតាទេបានអេទេអ្នកយ៉ាងផាន់ទេអេទេអ្នកយ៉ាងផាន់ទេអេទេអ្នកយ៉ាងផាន់ទេមកតាណាអាតាតាតាមុនតាតាអ្នកថាមុនណាលោកតាអេទេអ្នកយ៉ាងផាន់ទេអេទេអ្នកយ៉ាងផាន់ទេអត់លោកយាយម្ដងអេតាមយ៉ាងផាន់ទេអេតាមយ៉ាងផាន់ទេទៅទាំងអស់គ្នាសុចិរៈតរិណពុតំពេតាំងភគវន្តំករណំសេឆាមិធម្មញ្ចភិក្ខុសង្ឃញ្ចតាតាឧបាសកេអរលោកយាយឧបាសកាយោទៅទាំងអស់គ្នាណូអាយោភិរិតោអច្ចតកេបាណុពេតេតាអាយេបាណុពេតាសរណំកតេសរណំកតាអឺដល់ឡាត្រែត្រែទៀតញោមប្រែត្រែនេះគឺត្រែនេះទៅណាហើយហៅគេហៅគាត់ដល់9ណាគឺបបបិត្រករណាដ៏ចម្រើនខ្ញុំប្រករណាទាំងឡាយសូមដល់នៅព្រះដ៏មានព្រះភាកដែលទ្រង់បរិនិព្វានទៅអស់កាលយូរអង្វែងហើយនោះផងនៅព្រះធម៌ផងនៅព្រះភិក្ខុសង្ឃផងជាទីពឹងទីរលឹកសូមព្រះករុណាជ្រាបនៅខ្ញុំព្រះករុណាថាតាថាជាឧបាសកអាយេថាជាឧបាសិកាបានដល់ហើយនៅព្រះរតនត្រ័យ
Mô Tát Sa
Sabbhaketa arahata sama sambuddhassa Nyakmu tassa bhagavata arahata sama sambuddhassa Nyakmu tassa bhagavata arahata sama sambuddhassa Yang sarak nang kecahami yang sarak nang kecahami sang yang sarak nang kecahami Yam pe putihang sarak nang kecahami Yam pe putihang yang sarak nang kecahami Yam pe sang kehang sarak nang kecahami Sate yam pe putihang sarak nang kecahami Yam pe teham yang sarak nang kecahami Sate yam pe sang kehang sarak nang kecahami Sarana kya nang pare ponang Sana te pata vira mani sakha patyang samati yami Atenetene vira mani sakha patyang samati yami อะไรสมสัลปรามกามเมสุเมชาจาราเวระเมนิสัคขาปะเตงสัมมาติยามิ วีระเมนิสัคขาปะเตงสัมมาติยามิ วีระเมนิสัคขาปะเตงสัมมาติยามิ ตัวแปลงเป็นขับตัดเลยอีมาแล้วอีมาแล้วตัดแปลงเป็นขับอ่าน
อิมานุปัญจสัคขาปะเตนิสาตุกังกัสสาปะมาเตนะในจะสลังสัมมาระเตตัปเตัง วิจารณะโพจนะเวระมณีสัคขาปะเตังสัมมาติเยมิวิจารณะโพจนะเวระมณีสัคขาปะเตังสัมมาติเยมิ เวระเมตเนสัคขาปะเตังสัมมาติเยมิอันเตติสัมมาสัมมาติเยมิเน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 สัมมาสัมมาติ
สมาติยังเนยยะยะสัมปิเตสัมปิเตมะมะนะนิปุสะนะอานะเวระมะนิเตสะปะจันตะมะนิปุสะกายะเนะมะหากายะนาวิรามะนิสัทธาปะเตงสัมมาทิยามิเจตโรปราชตาปันดาเจหานาวิรามะนิสัทธาปะเตงสัมมาทิยามิอิมานิเตสะสัทธาปะเตนิลิยมะเตละวะเตนะอิมังสัตตาอังสาตุจังสัตวาอัปปมาเตนะสัมมาระเตตัปยังเตเลนะสัพพัญญันเตเตเลนะภุจจะสัมปติเตเลนะนัพพัญญันเตตัสมาสลังลิสาทะยิงจังยิงจับสมิสัยนี่อันยิงน้องตั้งต้นตั้งต้นจิตตาอัปปะเทโรI'm not a man.
ហើយសិក្សានេះគឺសិក្សា3 ឆ្នាំបានចប់
ហើយនឹងចំណុចសំខាន់ខ្លះៗដែលយើងត្រូវដឹងមុន ដល់ដល់ថ្ងៃនេះ សិក្ខាបទនាមនេះមានអត្ថន័យទីមានតួឯកទីនៅតាមសិក្ខានេះគឺជាលក្ខណៈសម្បត្តិសិស្សផងហើយជាគ្រូផងគឺសិស្សនេះចំនួនដល់សិស្សានុសិស្សដែលសិក្សាថ្មីឬក៏គ្រូដែលរៀនថ្មី ແລະໄດ້ສະຫນາມມັນຈັບອັນຈັ່ງເຈົ້າສັດຕາມນີ້ເຈົ້າບານເຖີໃນວິທີໄດ້ພົບປະເພດໃນການປະຫມັດສູ່ຖ້າຕາມີປະຖາປະຍາດອະໄວນີ້ເຊິ່ງບັນດາທີ່ສະຫນາມຫມູ່ຖ້າພົບປະເພດໄດ້ເຈົ້າບານເຖີອັນໃດນີ້ສູ່ຖ້າຕາມີປະຍາດອະໄວສໍາລັບເຈົ້າທີ່ ចំណាត់បដិបត្តិខ្លះនេះសូមយកដូចតទៅបលៃខាងដើមយើងបានពោលថាអជាយមង្គលខាងទៅពិធីនេះជាពិធីសំកមាទោសព្រះហើយអ្វីបានចាំបិទកមាទោសព្រះបើមិនជាមិនកមាទោសតើបានដែរទេ សូមយល់ថាវិធីនេះគឺជាវិធីល្អបំផុតនៅក្នុងការប្រតិបត្តិនៃព្រះធម៌តាមវាគៀននៃព្រះធម៌យើងទៀតថាយើងទីឲ្យសម្លាប់មួយចានឬក៏បង្អែមមួយចានតែយើងទៅយកអ្វីទៅដាក់ យើងត្រូវទៅយកភាពទុកទៅភាពនៅធ្វើអំពីដែរអំពីដីឬអំពីវត្ថុណាមួយក៏ដោយក៏ធ្វើតែភាពទៅគ្នាគឺទៅយកភាពនេះយើងមិនយកទៅយើងទេយើងក៏ដូរហើយស្អាតហើយជូនឲ្យស្គួតដើម្បី ដើម្បីកុំឲ្យធំខ្លាំងនៅឆ្អាតនៅរបស់តែមកយកចានដល់ស្អាតយកទៅដាក់មកហូបមហាដែលគេឲ្យឬបង្អែមដែលគេឲ្យយ៉ាងណាមិញសាធិជនពុទ្ធបរិស័ទទាំងឡាយអត្តពុទ្ធយើងចិត្តយើងទៅដូចជាចានការសម្អាតទៅដូចជាវិធីសំកមាទុស ក្នុងមួយជីវិតម្នាក់ម្នាក់តែងតែធ្លាក់ខ្លួននៅក្នុងដីខ្លះទោទៅទឹកទៅលើប្រពុតទោទៅទឹកទៅលើប្រខទោទៅទឹកទៅលើប្រសពនៅចំនួនទៀតដែលយើងស្លាប់ឮតតទៀតថាទៅវត្តបានកាយខ្វាយគុំព្រះបានកាយ ដាក់ទាំងហាន់ដល់ស្ងបានកាយស្ដាប់ក៏បានកាយខ្ញុំមិនចង់ទៅទេខ្ញុំចង់តែតែមើលខោវិញក៏តែទៀតពួកខ្ញុំនៅក្មេងតាមយ៉ាងចាស់ហ្នឹងមកនេះណាវិជាទីដែលពោទំតិចចំពោះប្រពុតប្រខោប្រសងនិងប្រតិចា សំដីណាដែលយើងបានពោលសំដីនោះនឹងคลายទៅជាទុកទោសសម្រាប់យើងវិញយើងតទៅក្នុងវត្តខ្វះការគោរពវត្តអារាមមត់លោឡាប្រឡែងគ្នាប្រដេញគ្នាក៏គ្នាខ្លះនឹងយកលបរបរអំពីវត្តខ្លះ ក៏ស្ទាំងតែមាន អំពើនេះ
ที่อำเภอหนองหอมมอกในตึกเวทเหลียดับรุ่นประสังเรียนทองประสังสดทองยืนใจโลลาเธอเอารังคานเป็นเหลียสั้นเป็นเหลียสันติทอระปะปองอำเภอที่ที่อำเภอแดนดอมเอาใส่มองดับรุ่นฉันอันตรายมวยได้ตาตีสันใดนี่ตาตีสันใดในขณะไอ้พุทธศาสนาทั้งหลายมุ่งมั่นจะมาปฏิบัติตามได้จะเตือนในมหาไม่เคยตายจำเรียกในการจะกรรมในใจจำหรือกรรมอิสอาโดยจะการเลี้ยงจานนกในมันเตือนจะหนีจานน้อยกันนักต่ออาหนุ่ยเพื่อที่นั่นมันในถ่ายกระอันในตาประกำจักมันจานเต็มหรอมันกำอาอาตะเพียงฉันบานเจนีทับโบปดประสองบอจำได้ตัวกำห้อยนาแต่ยมประกันนาบานเสือหายดอยกายนั่งดอยวิจารดอยฉันตรวจตายยมประกันนาเชี่ยมโนงงคลังเชื่อมนุษย์ปงเวเชื่อมนุษย์มันชื่อนะยังโตยักษ์โซ่ตะคุณมาจากกระปรางอับในตู้กำพอลูกดอกชมประกาศนาพองเงินประกาศนานั่งซื้อสิทธิ์ได้สำรวมต่อหรือเปล่าดังนั้นในทางยิ่งว่าซาดเทียบเมื่อยื่นเยี่ยมที่เอชมักกะลาการเว้นโตดซาดเทียบกำพอยังยืนเชื่อมกันมันก็พอตัวตั้งไปต่อยๆชมามาจะหนักนะมันแม่มันฟลอตเต้ใจใจแต่น้องแต่ตั้งที่มันฟลอตก็ยิ่งเต้าจะฟูบังกาตกในจานอ่านไปมันตกจัดในประจุไทยจานเพลงให้ในประจุไทยนะในจานเงินตามยิ่งเต้าดำในตาจูดแต่ลังตามแต่ในจานในตาพลาดจูดมันไทยมันไม่เพลงกันตลอดฉันไปนี่ยืนยืนกับพ่อไปใจไปใจเจ็ดจนพูดกับใจรังยืนมาหมักดอกมาเลี้ยงมาขัดมาสำอาเอาอาปอดตัดดำไปแต่ตัวไม่ติดต่อไม่แบบตั้งที่ยืนชื่อแบบโคซาไอยืนรับใจตู้สำอาไทยเตี้ยฉันนำจำนำในกาสมกับมาตุซาสนักชั้นสิบเอ็ดตีซาสนักจักพลอดไฟเตือนหายดิฉันเป็นญาติอาบฝ่ายควรส่งกรรมาโต้จำได้สมาถ่ายเกียรติเนี่ยไม่มันต้องท้อตื่นมาจึงเรียกแต่มาหลอกนะดิฉันมันขาดตีเนี่ยวิธีมันหล่อนะดิฉันบางจึงเรียนเรื่องรายครั้งในเพลงใหญ่สบายเตียนนั่นเพื่อนกันนัดมาส่งดำนาเรื่องไว้ในยืนเตื้อไว้ไว้เตื้อจะเรียนฝักตังต่อมันแน่นออกเมื่อน้องกันตีข้ามประกอบตะกะทาเรียมไปสมัยนกพุทธบริษัทเอกไปนำเขียกอตังเธอแต่แต่ได้ดักกระเรากระเทศพระบังยุนเพื่อลงตะมิ้นกับตัดแต่แต่ได้สมัยนกเกิดเกิดหล่อนะคลองเขียสัตตมีสัตว์นี่หมามันเคยไปไกลๆถึงมังไดสัตว์เองน่าจะครั้งนี้พอระอังมวยโตทามเลื่อนและต่างหลายและต่างหลายคงเธอเกียรติจามัดมาแต่ดอกเมื่อดอกฟักดอกเต๋อจะจุดเมืองตะโกเชียงเหนือมวยก็คงตายลูกใดประพรมเทนี่คือชั่วเคลียร์แล้วเลิกดังโยมาคงตอกในไอแม่เรื่องแชทได้ยิงกลมกลมแต่ควักหยุ่มอัตมาเมาเนี่ยดำไปบันดาลเมียคลาอย่าแต่บังเฮาไอ้คลองเกยแชทได้ยิงกูเพียรตีไปตะคนได้กลมกลมขังงบได้กลมกลมแต่เชยตะคนตัวสักกรรมแต่คลังโมหะกรรมแต่บัดคลิกกึศอันตีเรื่องกูสลดโผก็บังไว้เจ็ดมาปฏิจิเขาเชียนและบังราดังสุดนี่ติดบ้านนะเลวไอ้ไอ้นิจจำจิติบ้าน
ពីបាក់នឹងអីពីបាក់នឹងឆ្អឹងកតបគ្រាន់តែឆ្អឹងមកកតបឲ្យខ្វល់យកតែឆ្អឹងទៅបាក់ចោលចាប់ដែរវាខ្វល់យកទៅបាក់ចោលទៅយកទៅបាក់ចោលទៅទៅនឹងប្រពន្ធជាស្រ្តីដែលមានកំផាន់ប្រកបដោយចិត្តមេត្តាក្រៅការបលូសោស្វាមីរបស់អង្គជនបទុសរាយចំពោះប្រពុតដូច្នេះក៏បាននិយាយទៅកាន់ប្តីថាលោកនៅសូមស្ដាប់ខ្ញុំខ្ញុំជាប្រពន្ធរបស់អ្នកបើបន្តិចខ្ញុំខកអ្នកជឿអ្នកបាយទៅចាប់ហើយអីបានជាអ្នកទៅចងពីនឹងព្រះជាម្ចាស់ដែលបានសោះតើព្រះជាម្ចាស់មានរឿងអីនឹងអ្នកហើយជាអ្នកធ្វើបន្តចាំតើតើដែលស្ថាកំហឹងខ្លាំងពេកភ្លឹកអកុសលផលអាស្រ័យនឹងទៀតដាក់ទានរបស់ប្រពន្ធក៏កើតនៅប្រទេសសម្បជញ្ញៈឡើងទៅរំភុតញាប់ញ័រចំពោះបាបកម្មនៃខ្លួនទោះហើយអានោះដូចនិយាយថាអានេះដាក់យកអានេះជួសំដីអួតតើបានអេកជួមិនចឹងអានវាជ្រើមកតើស្ដីតែខ្វាយគុំអភិរៈក្រឹបដូចដល់ទៀតបាទីហើយសំតមកទោះថាបបពុតលោកម្ចាស់ដល់ចម្រើនខ្ញុំប្រកាសណាជាបុគ្គលខុសខ្ញុំប្រកាសណាជាបុគ្គលងងខ្លាំងជាអ្នកមិនឆ្លៀសជាបុគ្គលវង្វេងខាងប្រពន្ធជាប់មកក្នុងចិត្តទៅប្រតិចំពោះព្រះដ៏មានភាពនិងប្រអងដូច្នេះទោះទៅនឹងទោសធំយ៉ាងណាសូមគុំម្ចាស់អត្រាប្រណីអំចំពោះខ្ញុំដែលបានគួរគោះទៅហើយតខេរៈអនុគោទៅកម្មគាត់ថាមានរបាទអាមាសត្វនឹងមានកំហុសអីចំនួនស្មើទេការពោទាំងកិច្ចអំបញ្ញនឹងនេះគឺអ្នកពោចំពោះព្រះថាចំពោះព្រះជាម្ចាស់ទេអ្នកថាលំដាប់ណាស់ឆ្អឹងនៅកញ្ចប់ហេតុអីសូមមិនចេះរបស់ទឹកចោលទៅមានអ្នកថាយកស្មារបស់ទឹកណាយកព្រះរបស់ទឹកណាគឺចិត្តអ្នកស្មារគ្មានទៅឲ្យអត់ទោសទេអត់ដឹងទេអញ្ចឹងគឺមកទៅបើព្រះអង្គព្រះមេត្តាបានហើយឥឡូវធ្វើតាមអាស្មារទៅណាអ្នកត្រូវធ្វើថែមាស3ខែផ្កាការពមាសខែពមាសពេលគេថ្ងៃគេធ្វើបន់ទៅចុះសរីរកធាតុអ្នកត្រូវយកផើងមាសការផើងមាសហ្នឹងយកទៅកប់ក្នុងបច្ចេក3លាបពាក់ខោអាវថ្មីទៅទឹកហើយងូតទឹកឲ្យទៅទឹកជោគនេះជាទំនប់ទំនៀមទម្លាប់របស់ព្រះដែលមានកំហុសតែពេលមានកំហុសគេគេលាបពាក់ខោថ្មីហោះហើយគេកប់ងូតទឹកឲ្យទៅទឹកជោគទៅសុំកម្មាទៅព្រះជាទំនៀមទម្លាប់របស់ព្រះទេក្នុងសម័យនោះក៏ខំប្រឹងធ្វើការជាមួយនឹងកូនទៅរបស់គាត់ដល់ថ្ងៃគេធ្វើបំបច្ចុប្បន្នយករដូវបច្ចុប្បន្នសុំកម្មាទុំដូចយើងសុំវិញអញ្ចឹងបើបិទប្រាក់ដើម្បីរៀបដល់ចម្រើនគោកំហល់ណាដែលជុំប្រកាសណាបានធ្វើហើយដោយតែនឹងដោយវិការព្រមមួយអនុដោយចិត្តព្រោះអាស្រ័យទៅដូចងងខ្លៅសេចក្តីមិនឆ្លៀសជាបុគ្គលវង្វេងបានគោលហើយចំពោះព្រះអង្គព្រះអង្គព្រះវិញ្ញាណទៅប្រតិបត្តិមែនប៉ុន្តែនៅឆ្អឹងនៅត្រាស់ត្រៃរកធានហើយដូច្នេះទោះទៅនឹងទោះធំសូមព្រះអង្គទ្រង់ប្រាប់មេត្តាអត់ទោសដល់ជនរកណានចាំពេលថ្ងៃនេះតរៀងទៅខ្ញុំរកណានលែងធ្វើនៅអំពើបែបនេះទៀតហើយនឹងព្រមធ្វើនៅសេចក្តីសម្រៀងសម្រួលតរៀងទៅសាធិជនពុទ្ធបរិស័ទទាំងឡាយវិទិកម្មពុទ្ធប៉ុណ្ណឹងបើសិនជាមិនបានធ្វើវិញជាមាននេះស្លាប់ទៅ
ៅទៅធ្លាក់ក្នុងមហាមរិទ្ធដូចជាចាប់បោះទៅក្នុងទឹកតែតែគាត់បានសុំកម្មាទោសប៉ុណ្ណឹងគាត់ត្រូវរឹតខ្លួនចាប់ទៅនរកប៉ុន្តែជាប់ពីតាមឡើងនិយាយរបស់ទឹកអស់7ទៀតណាដូចពីនរកជាប់ពីតន្តែទៀតប៉ុន្តែពេលថាបោះចោលទឹកទៅតែប៉ុណ្ណឹងកើតងាមកដល់ទៅដាក់ផើងបដាទឹកចោលតែចឹង7ទៀតហើយនេះនៃវិធីនឹងចំណេញអាចំណេញអញ្ចឹងណាណាវិធីនឹងចំណេញអញ្ចឹងមានប្រយោជន៍អញ្ចឹងវិធីហ្នឹងណាមានប្រយោជន៍អញ្ចឹងឡើងមួយនេះអាចយកមੰងផង់ទេហ៎មិនមានប្រយោជន៍អញ្ចឹងណាមួយទៀតអេតេមយ៉ាងផង់ទេសោចរៈបរិណកម្មទេតាំងថកវង្សតាំងសរណង្កេឆាមៈធម្មញ្ចៈពិខុសង្កេញ្ចៈណានេះឡើយនេះនៅវគ្គទី2បោះបកកណាដោយចម្លើយក្នុងប្រកណាចម្លើយសូមដល់នៅប្រដងមានទធាដែលព្រះអង្គទ្រង់ព្រះនិព្វានអកតរយុលងណាស់មកហើយនឹងសូមដល់នៅប្រខផងព្រមទាំងប្រតិកោសំខាន់ទីសំចទីរលកបោះបកកណាដល់ចម្លើយសូមព្រះអង្គប្រាស់មេត្តាចាំទុកក្នុងប្រកណាចាស់ថាជាឧបាសកថាជាឧបាសិកាចាប់តាំងអំពីថ្ងៃនេះតរៀងទៅនេះមិនមានន័យចឹងទីទីណាអញ្ចឹងឲ្យខ្ញុំវណ្ណាស្មានចាំទុកចាំឲ្យទៅទៅណាចាស់ចាំទុកហើយចង់ទុកហាអបាសអបាសិកានេះនឹងទៅចូលរឹសកៅណាមិនលៀងចោលហ្នឹងលៀងបាបកម្មកើតតែពីចិត្តឥឡូវចូលរឹសកៅនៃកុសលនេះបាញ់ចូលរឹសកៅនៃកុសលសរណគុណសត្រីឯណាដែលបានយកនៅប្រពុតជាទីពឹងជាទីរលឹកស្មារតីជីវិតបានយកនៅប្រខជាទីពឹងជាទីរលឹកស្មារតីជីវិតបានយកនៅប្រសំជាទីពឹងជាទីរលឹកស្មារតីជីវិតសត្រីណាសត្រីនោះហៅថាឧបាសិកាបរិណាដែលបានយកនៅប្រពុតជាទីពឹងជាទីរលឹកយកនៅប្រខជាទីពឹងជាទីរលឹកយកនៅប្រសំជាទីពឹងជាទីរលឹកបរិភពនោះហៅថាឧបាសកនេះអញ្ចឹងវាថាឧបាសកបាតកាជាមានបញ្ញត្តិរបស់ប្រពុតជាទីតាមបល័យឈ្មោះឧបាសកបាតកានេះអញ្ចឹងតាមមានប្រពុតជាទីពឹងប្រខជាទីពឹងប្រសំជាទីពឹងហើយហើយថែមទាំងតាមទានឫសល់ថែមទៀតបើពឹងជាបកលនោះអញ្ចឹងមែនដូចជាថាមានប្រពុតជាទីពឹងទឹកមែនមានប្រខជាទីពឹងទឹកមែន